ត្រឡប់ចូលមកកានការផ្សាយរបស់យើងវិញបន្តប្រិមិត្តបាទយើងទៅព័ត៌មានយើងបន្តិចជាការបញ្ជ្រាបខ្លះខ្លះតកតងទៅនឹងការប្រើប្រាស់ផ្លូវលម្អឿនលឿនសម្រាប់បងប្អូនប្រជាពលរដ្ឋរបស់យើងព្រោះប្រហែលថ្ងៃនេះក្រុមការងារក៏យកមកនិយាយច្រើនដែរเนาะបាទព្រោះតាំងពីព្រឹកមកតែសួរថាហេតុអីក៏យើងត្រូវយកមកនិយាយបន្តយើងនិយាយបន្តដោយសារតែមានសាច់រឿងបន្តដែលត្រូវនិយាយនេះផ្លូវនេះស្រុកគេពិសីកុមារនេះស្រុកគេយើងដាក់ស្រុកយើងសិនព្រោះមានវីដេអូថ្មីថ្មីដែលប្រិមិត្តផ្ញើមកហើយគាត់ក៏ព្យាយាមឲ្យពួកយើងយកមកធ្វើការផ្សព្វផ្សាយមួយទៀតអូនមួយទៀតអានេះ220កុងតើបើកមែនតើតែមិញកើកើណាបាទតែនេះមែននេះកើកើទេព្រោះផ្លាក់លេខប៉ Q ផ្លាក់លេខប៉ Q ផ្លាក់រត់បាទផ្លាក់លេខរត់ហ្នឹងទីណាហើយបាទផ្លូវកោងទៀតណាប្រិមិត្តអ្នកស្ដាប់ឬក៏បងប្អូនអ្នកកំពុងទស្សនាខ្ញុំមានអារម្មណ៍ថាមិនណោះបាទម្នាក់ដូចអត់ស្ដាប់ការណែនាំរបស់គេអីយ៉ាងម៉េចវីដេអូនេះនៅខ្មែរយើងហ៎បងនៅខ្មែរបាទចំស្ពានថ្ងៃហ្នឹងនិយាយថ្ងៃផ្លូវលម្អឿនលឿនមែនហ្នឹងអារ៉ៃផ្លូវកោងគេនេះហើយចឹងខ្ញុំថាអូយសំណាងមែនតែនហ្មងហ៎អាមិនបច្ច្រាស់គ្នាតើបច្ច្រាស់អញ្ចឹងបានកំពុងតែនិយាយថាកន្លងនេះមិនកន្លងសម្រាប់គេវាចែងអូមែនអត់បាទទៀតហើយឥឡូវអញ្ចឹងខ្ញុំបានកំពុងតែនិយាយអត់ដឹងអីសោះហ្មងអីផ្លាក់លេខបៃតងមើលសួរតាមត្រង់មើលបងប្អូនយើងពេលខ្លះអត់យល់មែនតែនអញ្ចឹងបានរងសួរថាបងប្អូនអត់ដឹងមែនតែនឬក៏ដឹងអីធ្វើអត់ដឹងបានតែឡានគាត់នេះញូតចកោតនេះមិញប៊ីខ្ញុំគាត់ថាប៊ីមែនតើប៊ីនៅនៅឡានហើយផ្លាក់លេខពណ៌ខៀវទៀតណាបងប្អូនមើលទៅហើយចង់ឲ្យបងសមត្ថកិច្ចយើងអនុវត្តឲ្យបានតឹងរឹងបន្តិចពាក់ព័ន្ធជាមួយនឹងការរឹតបន្តឹងដឹងថាដបងគឺយើងមិនទាន់បានធ្វើល្អ 100% ទេបាទតែសួរថាបើបដ ாய் ឲ្យបកគលបែបអញ្ចឹងប្រិមិត្តណាដោយលោកអ្នកកំពុងតែមើលអញ្ចឹងបើវាមានបញ្ហាតែមកគ្រួសារគាត់ស្មាតោះមិនចង់ទៅប្រមាថតែពេលខ្លះវានាំຕົកតោដល់គេមើលបរិតិមើលពិសីមើលនេះបែបអាការទេណាបាទដូចមានរូបស្លឹកដែរបើមានរូបស្លឹកដាក់រូបស្លឹកមកបាទពីហួហេតុទៅបងប្អូនអត់ចង់យកមកនិយាយតែសួរថាសេរីបែបអញ្ចឹងនេះហើយបើមិនឲ្យយើងយកមកនិយាយហើយຕົកទៅឲ្យគាត់ធ្វើឲ្យតាមអំពើចិត្តទៅប៉ាន់ណាសម្បូរណាបងណារងផ្លូវលម្អឿនលឿនផ្លូវលម្អឿនលឿនតែបកកើតមកបាទតែពីមានអារម្មណ៍ថានេះវាធ្ងន់ធ្ងរជាងគេហ្មងបាទហេតុអីបានថាធ្ងន់ធ្ងរព្រោះគាត់លេងឲ្យមកបច្ច្រាស់ផ្លូវហ្មងហើយនៅលើស្ពានទៀតបច្ច្រាស់ផ្លូវហើយគឺនៅលើផ្លូវលម្អឿនលឿនហើយនៅកឡងទី1កឡងចេងកឡងទី1បានន័យថាកឡងបានចេងបាទហើយចុះបើសិនជាគេបើកលឿនជាងហ្នឹងបន្តិចទៅហ៎បាទហើយលោកឯងនេះមកទទួលខុសត្រូវគេហើយស្របពេលដែលផ្លូវនឹងផ្លូវកោងខាងភៀកគីខាងម្ចាស់ឡានខាងបងប្រុសដែលគាត់បើកត្រឹមត្រូវនេះគាត់មើលអត់ឃើញដល់ពេលជុំរេចុះបន្តិចតែមិញដល់ញូចបន្តិចហ្នឹងគាត់ចាំបានកំពុងតែនិយាយថាហើយចុះបើសិនជាបុកគ្នាទៅមិនទៅអ្នកណាដែលទទួលខុសត្រូវបាទណាអស់លោកពិចារណាឲ្យមែនតើណាបើអត់ទាន់ចេះប្រើប្រាស់ទេជីផ្លូវជាតិលេខ4សិនទៅបាទណាជីផ្លូវជាតិលេខ4សិនទៅបើអត់ទាន់ដឹងខ្យល់អីសោះក្នុងការប្រើប្រាស់បាទប្រមាថមែនទេណោះតែផ្លូវលឿនមើលតែផ្លាកហ្នឹងក៏យកមិនអស់ដែរបងណារងចឹងបានកំពុងតែផ្លូវមកហោហែរហូតនេះដូចចំណងជើងដែលយើងបានដាក់ក្នុងការឡាយនេះអត់ដឹងអីសោះមែនឬក៏ដឹងដែរតែធ្វើមិនដឹងសម្រាប់ការប្រើប្រាស់តែយ៉ាងហោចណាស់សម្បណ្ដាយើងក៏ត្រូវដឹងថាការផ្សព្វផ្សាយព័ត៌មានអីផ្សេងៗពីប្រភពព័ត៌មាននេះគាត់ក៏បានដឹងខ្លះដែរតែអត់មើលស្តុកតែផ្លាកលេខសិនបងអូនស្តុកបើអាចបានស្រូមផ្លាកលេខតិចចង់ឲ្យប្រិមិត្តយើងមើលថាតើអត្តចរិតរបស់គាត់ហ្នឹងគឺយ៉ាងម៉េចបាទណាវាជាគំរូមិនល្អសម្រាប់ប្រជាពលរដ្ឋយើងទី1ទី2គឺវាផ្ដោតភាពអសមត្ថភាពសម្រាប់ប្រជាពលរដ្ឋផ្សេងដែលគេប្រាស្រ័យផ្លូវហើយសួរថាបើបុកគ្នានេះវាមានបញ្ហាអីទៅអញ្ចឹងអ្នកក្រោយទៀតបើគាត់ប្រើកឡងខាងនេះអត់អីអត់ស្អីប្រមាណនេះតែវានៅតែខុសអញ្ចឹងតែគាត់ប្រើកឡងខាងស្ដាំដៃប្រិមិត្តកឡងទី1កឡងនេះគឺកឡងសម្រាប់គេវាចែងបាទហើយសួរថាវាមិនមានគ្រោះថ្នាក់ហើយគ្រោះថ្នាក់យើងបន្តនេះណាហើយមិនដឹងថាបើកបច្ច្រាស់តាំងពីណាមកទេលោកម្ចាស់ព្រោះផ្លូវនេះផ្លូវគេឯកទឹះណាផ្លូវឯកទឹះបានន័យថាផ្លូវគេគឺមកត្រង់រហូត
តែគាត់មិនដឹងថាចេញពីក្លុកណាមកចេញពីប្លុកណាមកបានបាត់គាត់មកបច្ច្រាស់កន្លែងនឹងបាននេះអានេះយើងមិនចេះតែនិយាយទេណាប្រិមិត្តបាទព្រោះយើងមានវីដេអូហើយយើងអឺដូចជាមានការចែកចាយច្រើននៅក្នុងបណ្ដាញសង្គមនៅថ្ងៃនេះបាទហើយលេងលោតខ្លះលេងសិតតែ220ណាហើយខ្លះទៀតនឹងបើកអត់ដឹងកន្លងណាកន្លងរបស់គេកន្លងណាកន្លងរបស់ឯងទេបាទនេះដូចវីដេអូអត្ថាធិប្បាយមួយដែលប្រិមិត្តគាត់យកមកនិយាយមានបានខ្លះលេងយោប្រិមិត្តជួយប្រាប់ផងបើបានផ្លាក់លេខយើងប្រកាសទៅបាទផ្លាក់លេខប្រមាណឯប្រមាណឲ្យតែបានប្រមាណ A ប្រមាណ A ហ្នឹងគឺដឹងតែបានហើយเนาะបាទយើងអាច search ដឹងថាប្រភពរបស់គាត់ហ្នឹងមកពីខាងណាបាទតែតាមដឹងកាមេរ៉ាផ្លូវល្បឿនលឿនដូចជាសម្បត្តិចង់និយាយថាមានរហូតហ្នឹងឯងគេមានច្រើនហ្នឹងបាទតែមិនក៏បដោយឲ្យបកគលអញ្ចឹងបើកបោះបានเนาะបាទតែសារមែនតែគាត់អាចទៅរួចហ្នឹងខ្ញុំមានប្រិមិត្តកមិនជនស៊ីវិលហ្នឹងហើយតែប្រហែលណាវាដូចអត់ដឹងអីសោះឬក៏មិនប្រិមិត្ត ABC មកជួយចូលរួមតិចមកបងប្អូនខ្ញុំពេលខ្លះខ្ញុំអង្គុយឆ្ងល់ហ่ะអើបាទរឿងថាស្មាតូដូចរឿងបើកលក្ខណៈខាងស្ដាំនៅខាងឆ្វេងខាងឆ្វេងនៅខាងស្ដាំអាហ្នឹងវាសំតំណងថាពេលខ្លះអត់ដឹងស្មន្តាបាទបាទតែបើមកបច្ច្រាស់ទាំងកំរោលអញ្ចឹងសួរថាមិនទៅយើងអត់បានដឹងអីសោះហ្មងឬក៏មិនឬក៏ដឹងអីធ្វើអត់ដឹងប្រិមិត្ត ABC ជួយឆ្លើយកន្លែងហ្នឹងតិចមើលបងប្អូនប្រិមិត្តយើងដែលកំពុងតែមើលការ live បងប្អូនជួយឆ្លើយកន្លែងហ្នឹងតិចបាទនេះប្រិមិត្តគាត់ថាស្រាវជ្រាវទៅហើយយកមកធ្វើការផាកពិន័យឲ្យធ្ងន់បន្តិចទៅណាល្មមមិនឈប់បើកបបច្រាស់ទៅទោះវងវែងទៅតាមគណៈមិនទៅតាមស្រួលណាមិនខ្លាចគ្រោះថ្នាក់ទេណាសូមអ្នកដែលបើកបគឺគាត់ថាគាត់ចង់និយាយថាអ្នកបើកបគឺអត់មានចិត្តគេហៅថាអៀនខ្មាស់ឯងបន្តិចណាអៀនខ្មាស់សុំបសាលណាចុះបើអ្នកបើកត្រូវមិនចាប់អារម្មណ៍ធ្វើមិនទៅលោកព្រះហ្នឹងចឹងមិនថាអញ្ចឹងផ្លូវលបឿនលឿនអាចបើកបញ្ច្រាស់បានដែរឬទេគាត់សួរមកវិញបាទនេះអញ្ចឹងបើកំពុងនិយាយថាបើអ្នកនេះដូចអ្នកដែលអញ្ចឹងចេះវិស័យមើលដាក់បន្តិចមកមួយទៀតវីដេអូមួយទៀតដូច5មនីទីជាងមនីទីជាងមានហ៎វីដេអូនឹងដាក់ឲ្យប្រិមត្តយើងបន្តិចបើក្នុងករណីលក្ខខណ្ឌបែបអញ្ចឹងអានឹងយើងគិតថាបងប្អូនខ្លះគាត់មិនទាន់ស្វែងយល់ច្បាស់តែបើមកបច្ច្រាស់លក្ខណៈបែបទាំងកំរោលហ្មងណាអានឹងខ្ញុំគិតថាប្រហែលជាមានចេតនាប្រិមត្តបាទហើយឬក៏គិតថាយើងមានផ្លាក់លេខរត់យើងចង់ធ្វើអីបានតាមចិត្តឬក៏យ៉ាងម៉េចបើអញ្ចឹងវាយើងនឹកឃើញថាប្រហែលជាគាត់ទៅម្លងសាក់លបងផ្លូវលបឿនលឿនអីចឹងណាបាទហ្នឹងហើយគាត់អត់ដឹងអញ្ចឹងគាត់នៅកន្លងខាងស្ដាំដៃអែបសួនអីចឹងទៅជាការគាត់ភ្លេចខ្លួនណាបាទនេះលក្ខណៈបែបសេរីចេះតែអញ្ចឹងគាត់ត្រូវបើអញ្ចឹងប្រិមត្តបាទនេះបងប្រុសគាត់ថតអត្ថាធិប្បាយមកនេះលក្ខណៈវាស្ដាំផងវាឆ្វេងផងអានេះគឺគាត់អត់បាទេតែគាត់នៅកន្លងរបស់គេខាងវាបាទបាទតែប៉ុតយើងអត់ត្រូវបើអញ្ចឹងទេណាយើងត្រូវនៅខាងកន្លងប្លោះកដាលកដាលអាហ្នឹងបើសិនតែយើងអត់បាចែងបាទតែមិនមែនថាលើកទឹកចិត្តឲ្យវាចែងគ្រប់កន្លងផ្លូវទាំងអស់ក៏មិនមែនបែបហ្នឹងដែរតែគ្រាន់តែចង់ឲ្យបងប្អូនយើងត្រូវស្គាល់ពីកន្លងរបស់ខ្លួនឯងដែលត្រូវប្រើប្រាស់ណាកន្លងទី1ណាកន្លងទី1នេះកន្លងខាងស្ដាំដៃនេះខាងឆ្វេងដៃអែបសួននេះបាទអានឹងគឺជាកន្លងសម្រាប់បាចែងបាទនៅពេលដែលយើងបាចែងហើយយើងក៏វាយសញ្ញោអែបទៅខាងស្ដាំដៃប្លោះកដាលវិញបាទបាទនេះប្រិមិត្តបាទនេះគឺជាការបើកបរលក្ខណៈបែបត្រឹមត្រូវទៅតាមស្តង់ដាការប្រើប្រាស់ផ្លូវលឿនលឿនបាទបាទនឹងហើយចំណុចទី2និយាយប្រិមិត្តបានមើលហ៎នៅក្នុងការឡាយរបស់យើងដូចឡានមួយគ្រឿងនេះគាត់នឹងហើយគាត់ចង់បា
ឬក៏យ៉ាងម៉េចយើងមិនដឹងទេគេគេអាចបើកកិនលើកឡងកំនុះហ្នឹងណាបាទបាទគេអាចបើកកិនលើកំនុះហ៎គេបែងចែកគេបែងចែកច្បាស់ហើយណាអញ្ចឹងនៅពេលដែលយើងចង់វ៉ាហ្នឹងគឺយើងត្រូវវាយសញ្ញោមកខាងឆ្វេងមកណាជិះគាត់ទៅវ៉ាខាងស្ដាំមកណាហ្នឹងឃើញហ៎អញ្ចឹងបានថាអាហ្នឹងយកទៅដែរវាវាដឹងតែខុសឆ្គងតែគាត់ថាអាព្រោះនេះក៏អត់ត្រូវដែរអញ្ចឹងបានកំពុងតែគិតវាមានអារម្មណ៍ថាប្រសិទ្ធប្រសាជាប្រិមនិយាយតាមត្រង់ហ្មងបងប្អូននៅពេលដែលយើងត្រូវចូលក្រុមហើយមែនតើណាខ្ញុំបារម្ភមែនតើខ្ញុំខ្លាចតែបន្តិចទៀតទៅបងប្អូនគាត់អត់សូវស្វែងយល់ច្បាស់ហើយដល់ពេលអញ្ចឹងបាទខ្លាចគ្រោះថ្នាក់កាន់តែច្រើនថែមគ្រោះថ្នាក់កាន់តែច្រើនអញ្ចឹងកន្លែងនេះយើងចង់ឲ្យបងប្អូនយើងស្វែងយល់ពីការប្រើប្រាស់ដូចនរងនិយាយមិញអញ្ចឹងបើថាអត់ដឹងទេកុំអាប្រើប្រាស់អីណាគាត់ទៅផ្លូវលេខ4សិនទៅពីមុនណាទៅផ្លូវលេខ4សិនទៅព្រោះអ្នកខ្លះមើលទៅដូចដលងមូលសតហ្មងណាហើយបើគេយើងឡើងហើយសុំមើលផ្លាកបញ្ជាចរាចរណ៍របស់គេផ្លាកណែនាំរបស់គេហូហែតាមផ្លូវលោកនិយាយទៅគឺគាត់លើស្តង់ដាហ្មងអញ្ចឹងគឺមានការណែនាំរហូតនិយាយទៅគឺផ្លូវគេធ្វើមកល្អហើយបាទសម្រាប់ការបើកបោបើសិនជាយើងគោរពទៅតាមស្តង់ដាដែលក្រសួងគេដាក់ចេញមកអាហ្នឹងវាក៏អូខេណាតែនេះកើកើគាត់លោតដៃដល់200ជាងណា200ជាងហ្នឹងតែមានបញ្ហាអីទៅជិះចប់សពគ្រប់ហ្មងបាទដឹងថា OD វាធ្ងន់ណាកម្លាំងវាធ្ងន់ណាសម្រាប់ប្រភេទពួក OD តែយ៉ាងណាកុំជឿជាក់ទៅលើភាពធ្ងន់របស់វាអីត្រូវជឿជាក់ទៅលើការទប់លំនឹងខ្លួនរបស់យើងជាពិសេសគឺការគ្រប់គ្រងសុវត្ថិភាពរបស់យើងនៅលើដងផ្លូវបាទយើងត្រូវធ្វើម៉េចអត់ដែរឃើញដល់200ជាងទេប្រិមិត្តបាទទើបមិនឃើញវីដេអូនេះទេណាព្រោះឃើញដល់184ទេ184 85ឯណាឬក៏លោតដល់187ទេតែនេះគឺលោតដល់200 202ហ្នឹងអូនេះចាំតិចទៀតចាំនៅនេះនេះសូកេនេះនេះសូកេនេះនេះសូកេចាំតិចទៀតចាំដាក់បាទឲ្យប្រិមត្តយើងស្ដាប់បន្តិចពាក់ព័ន្ធជាមួយវីដេអូដែលគាត់ចូលរួមនិយាយរឿងហ្នឹងស្មានថាបែរយើងងាកត្រឡប់មកក្រោយវិញពាក់ព័ន្ធជាមួយនឹងរឿងសម្រាប់ការបើកបោបច្ច្រាស់ឯនេះខ្ញុំគិតថាល្មមដល់ពេលហើយបងបងសមត្ថកិច្ចយើងបើមានកាមេរ៉ាសមត្ថភាពខ្ញុំគិតថាមិនគួរទេព្រោះមិនមែនមានតឡានផ្លាកលេខរត់នឹងមួយទេដែលបើកបច្ច្រាស់នោះតែនេះគឺវាខុសធ្ងន់ហ្មងបាទគឺវាខុសធ្ងន់ត្រង់ថាផ្លូវកោងហើយគាត់បើកបច្ច្រាស់ទិសដៅទៀតបច្ច្រាស់បើកបច្ច្រាស់បើកបច្ច្រាស់ទិសដៅប្រហែលមិនបើកបច្ច្រាស់ទិសដៅហើយវាមានអារម្មណ៍មួយថាបើសិនជាប្រជាពលរដ្ឋធម្មតាយើងគិតថាគាត់ប្រហែលជាមិនសូវជាខុសធ្ងន់នេះបាទតែគាត់ប្រើផ្លាកលេខមានគេចាប់អារម្មណ៍បាទគាត់មិនសូវគេមានចាប់អារម្មណ៍តែគាត់ថាចាប់អារម្មណ៍វាមិនសូវចាប់អារម្មណ៍ដោយផ្លាកលេខហ្នឹងណាបាទបាទតែផ្លាកលេខពណ៌ហ្នឹងពណ៌បៃតងនេះគឺផ្លាកលេខរបស់ស្ថាប័នក្រសួងបាទខាងក្រសួងតែយើងមិនដឹងថាក្រសួងណាទេព្រោះមានជាដឹងតែយើងក៏សង្ឃឹមថាបងសមត្ថកិច្ចដែលគ្រប់គ្រងតាមបណ្ដោយផ្លូវលបឿនលឿននេះនឹងធ្វើការស្រាវជ្រាវសម្រាប់បុគ្គលដែលប្រាស់ដែលអត់ត្រឹមត្រូវទៅតាមច្បាប់ឬក៏គាត់ចេញពីកន្លែងនេះមកកន្លែងនេះមានផ្លូវនេះផ្លូវខាងក្រៅមួយទៀតខាងក្រៅណាបាទកន្លែងនេះឬស្មានអាកាសគាត់សរសៃណាគាត់អាចបត់មកបច្ច្រាស់មកវិញច្រាស់មកអញ្ចឹងឬក៏មិនឬក៏ខ្ជិលវៀងតែអើយបាទវាដូចជាហួសហេតុពេកណាប្រិមិត្តបាទវាមានអារម្មណ៍ថាខ្ជិលថាមិនបាច់ជីកទេបាទណាតែជីកផ្លូវលេខ4ជីកអីវិញទៅណោះបាទអាគេបើកឲ្យប្រាស់ហើយអីហើយអត់ព្រមនាំគ្នាគ្រប់ច្បាប់ឬក៏មិនដឹងអីសោះណោះស្មានដែរមើលប្រិមិត្តជួយប្រាំបន្តិចមើលតែគាត់ក៏ថាមិនអញ្ចឹងខមមិនពីខាងបងឈ្មោះថានរងដូចគ្នាណាគាត់ខមមិនថាអញ្ចឹងងាប់ម្ដងរៀងហើយចាហើយបងព្រោះមានអីមកបើកទៀតបាទស្លាប់បាត់ហើយនឹងចាំមកថាពេលខ្លះអើយបងប្អូនតែប៉ិតមានបញ្ហាតែម្នាក់ឯងក៏មិនសូវជា take care ឲ្យប្រហែលដែរណាបាទតែបើសិនជាមានបញ្ហាវាបង្កបញ្ហាហ្នឹងដល់គេបាទជាការនេះដូចឡានគេជិះចេះសុកសុកអញ្ចឹងបងប្អូនហើយកឡងហ្នឹងគឺកឡងសម្រាប់គេវ៉ាចេះទៀតណាបាទនឹងគាត់បើកជិតព្រោះវាផ្លូវកោងបាទអញ្ចឹងបើសិនជាផ្លូវអត់កោងមិនទៅដឹងអាប្រែហើយ 100% មកនេះគាត់ញូចមកបន្តិចដែរនេះហ្នឹងមិនត្រូវបាក់អឺគ្នាណោះបាទអាចថាលបឿននេះប្រហែលជា40គីឡូម៉ែត្រហ្នឹងអាចខ្ទង់ប៉ុណ្ណឹងណាសម្រាប់ការបើកបោអញ្ចឹងខ្ញុំគិតថាគួរតែស្រាវជ្រាវហើយបាទសម្រាប់បុគ្គលបែបអញ្ចឹងណាបាទគួរមិនឲ្យបើកបោទេតែប៉ិតចាប់ផាកពីនៃគាត់ឲ្យធ្ងន់នេះគឺឈប់ឲ្យគាត់ប្រើប្រាស់ផ្លូវលបឿនលឿនហ្មងព្រោះគាត់អត់ស្វែងយល់ការប្រើប្រាស់បានច្បាស់លាស់ទេអញ្ចឹងបើទុកគាត់បើកបោទៀតគឺវាគ្រោះថ្នាក់ដល់គេបាទអានេះគាត់ហ៊ានបច្ច្រាស់ទៅអត់
ចឹងថ្ងៃក្រោយគាត់ហ៊ានធ្វើសកម្មភាពអីជាងនឹងទៀតទៅមិនទៅបាទជឿអត់ជឿថាបកគលបានអញ្ចឹងហ៊ានអត់ស្មានតាបាទព្រោះពេលគាត់ធ្វើអញ្ចឹងគាត់ហ៊ានថ្ងៃក្រោយគាត់ធ្វើអីលើសនឹងទៀតត្រូវហើយបាទអញ្ចឹងបានថាมันគួរឲ្យមានទេសម្រាប់បកគលបែបអញ្ចឹងក្នុងការបើកបរព្រោះវាមានអារម្មណ៍ថាវាអត់សូវសុខភាពសម្រាប់យើងអ្នកដែលគ្រប់ច្បាប់ហ្នឹងបាទអានេះសំណាងកិច្ចតន់នេះចុះបើកិច្ចអត់តន់មិនទៅហើយចុះបើបុកប៉ាំងអញ្ចឹងទៅអ្នកពីក្រោយបុកប៉ាំងមកបន្តក៏ដូចគ្នាដែរមិនទៅបាទព្រោះអ្នកណាដែលទូខុសត្រូវបាទហ្នឹងដូចបរទេសมันគួរថ្នាក់ផ្លូវលឿនលឿនมันបុកបន្តក៏ដូចគ្នាឡើងចង់100ឡានហ៎ប៉ុន្តែអានេះគឺផ្លូវគេវាបើកលឿនខាងយើងទៅទៀតអញ្ចឹងមិនថាណោះមើលខមមិនប្រិមត្តឲ្យមានអារម្មណ៍ថាស្ដាប់ឲ្យក៏ពិចារណាតាមការគួរទៅណោះបាទនេះយើងទៅមើលផ្លូវលឿនលឿននៅខាងប្រទេសញូហ្សេឡង់បន្តិចណាពិសេសចាំដាក់អូយើងសុំប្រិមត្តចូលរួមមួយរុកសិនណោះបាទតាក់ទងទៅនឹងរឿងផ្លូវលឿនលឿនដែរណោះអធិស្ស្រ័យលពូព្រោះមិញកំពុងតែជាប់មាត់បន្តិចណោះបាទអូបងស្រីណាបងស្រីអូខេតាឡូបងជំរាបសួរអូឡូជំរាបសួរបាទបានអញ្ជើញបងអញ្ជើញបាទចាមកនឹងបងទៅមកពីកំពង់តាមុនក្រោបក្រោម160ក្រោ160ប៉ុណ្ណោះហ្នឹងហើយទីកំពង់តាមមកក្រោ160ដល់បន្តិចអូនហើយអាប្រេមកទុំបច្ចាក់ផ្លូវមកអូនអឺបាទបច្ច្រាស់ទៀតហ្នឹងទៅអាកាត់ឆ្នាំមកដល់120អូយបងស្រីហើយនេះផ្លូវត្រង់មែនបងផ្លូវត្រង់អូយបាទតែមិនទៅបងអត់បាក់អឺមួយគាត់ហ្នឹងអីអូបាក់អឺដែរតែយើងទុកអារម្មណ៍ទុកអារម្មណ៍តាំងព្រោះតែខ្ញុំទុកអារម្មណ៍តាំងណាបាទបាទបងបងចេះបងមែនហើយហ្នឹងឲ្យឆ្លាតឲ្យស្គីអីអីបងទៅថតឆ្នាំនេះទៀតវិញគឺឲ្យកាមេរ៉ានៅចន្លោះគីឡូម៉ែត្រមែនបងមិញនិយាយទៅពីខ្ញុំមកកំពង់សោម160ដល់ពេញខ្ញុំមកចាប់អារម្មណ៍ដល់ណា63គីឡូដល់ពេញអូយសបោម្លេះបងស្រីមកគូហ្មងបងណាចាប្រុសទាំងពីរពេលប្រហែលជាម៉ោងប៉ុន្មានបងចន្លោះប្រហែលជាម៉ោងប៉ុន្មានម៉ោង7:08 ជាង8បងណាហ្នឹងហើយហ្នឹងហើយបាទបងបាទហ្នឹងហើយបងចាំមើលយើងប្រកាសផ្សព្វផ្សាយបន្ថែមមើលបងឥឡូវបងចេញផុតពីកន្លែងហ្នឹងយូរហើយបងបាទបាទតែចាំមើលតបៀងដល់ memory ហ្នឹងហើយខ្ញុំចាំទៀតហ្នឹងចាបាទបើមានបងជួយផ្ញើមកផងបងណាចាចាចាបាទៗៗអរគុណច្រើនបងណាអរគុណសម្រាប់ការចូលរួមបងអរគុណហ្នឹងហើយសុំកាមេរ៉ាមកបងណាបើមានព្រោះយើងចង់ធ្វើការផ្សព្វផ្សាយបងតែគ្រាន់ថាដូចហ៊ានពេកណាស្មានតាមានអារម្មណ៍ថាដូចហ៊ានទេមើលរយៈហ្នឹងណាដូចអ្នកក៏ក្លឿនដូចសបោណាបាទជាពិសេសរឿងបច្ច្រាស់ហ្នឹងមិនទៅផ្លូវតែទោះបីជាប្រមាណគីឡូម៉ែត្រក៏ដោយណាយើងអត់ត្រូវបច្ច្រាស់ទេណានិយាយតាមត្រង់អត់ត្រូវបច្ច្រាស់ហ្មងបាទនេះពិសេសដូចបានផ្លាក់លេខអូនចាំដាក់តិចមកព្រោះដូចជាប្រិមិត្តផ្ញើមកណាគាត់ដូចជាស្រូមតែអាចដឹងដាក់រូបភាពចិត្តជាងគេប្រិមត្តជួយមើលផងណាបាទនេះមួយទៀតរូបមួយស្លឹកទៀតអូនមួយស្លឹកទៀតនេះប្រិមត្តជួយមើលបន្តិចណាស្មានណាជួយមើលមើលបាទផ្លាក់លេខនេះប្រមាណបងប្អូនរត់កតុយ25ខ្លួន25ប្រិមត្តជួយមើលបន្តិចមើលបាទលេខប្រមាណពួក ABC យើងឡាយតាមវិទ្យុផងយើងមានផេកណាយើងឡាយតាមផេកផងអញ្ចឹងគណៈនេះគឺប្រិមត្តគាត់កំពុងតែចូលរួមច្រើនអញ្ចឹងបងប្អូនជួយមើលទាំងអស់គ្នាមើលបើជួយមើលជួយខមមិនណាជួយខមមិនម្នាក់មួយមកផ្លាក់លេខនេះផ្លាក់លេខប្រមាណពិសេសដាក់រុកនឹងសិនណាអស់នៅអូនព្រីងអស់នៅអស់ណាយើងឲ្យ screenshot មើលជប់ចាំតិចអូខេជិះមើលចាំសាក់ screenshot មួយទៀតមើលយើងដាក់ឲ្យប្រិមិត្តមើលមួយទៀតឲ្យច្បាស់ស្មានណាមិនទៅបានរត់ដឹងរត់2 4 25ពិសេសចាំចូលលេខ1ឬក៏លេខ8បាទប្រិមិត្តចាំជួយមើលទាំងអស់គ្នាណាបងប្អូនព្រោះបើអត់ចាប់បានទេប្រហែលជាបកគលនឹងគឺទៅទៀតហើយបាទបាទថ្ងៃក្រោយគឺទៅទៀតហ្មងបាទដូចជា8425ឬក៏មិនទៅ8425ប្រិមិត្ត ABC មើលឃើញទេបងប្អូនបាទមើលឃើញអត់បងប្អូនបាទមើលឃើញជួយប្រាប់ផង
ផ្លាកលេខនេះផ្លាកលេខនេះបងប្អូននេះមានតែលើមួយទៀតរត់តែលើព្រោះរត់គេមានលេខបើគេថែមទៀតរត់លេខ2លេខ10បានដល់5ជាងក៏មានដែរព្រោះផ្លាកលេខរត់នេះគឺផ្លាកលេខពណ៌បៃតងនេះគឺផ្លាកលេខរបស់ក្រសួងបាទមានតាំងពីព្រឹទ្ធសភារដ្ឋសភាចុះមកដល់ក្រសួងផ្សេងៗរហូតដល់ខេត្តតែបើនរងចាំអត់ខុសទេគឺរត់2.8425 គេសេមើលឃើញចឹងអត់បាទមើលទៅដូចជាលេខហ្នឹង8425លេខ0លេខ8លេខ6តែមើលទៅដូចជាលេខ8ច្រើនជាងតែខាងលើដឹងប្រមាណរត់ប្រមាណរត់អត់ច្បាស់មើលអត់ច្បាស់រត់ប្រមាណណាតែដូចឃើញតកង់ដែរតែអីនោះបាទតកង់ដូចជាមនុស្សប្រុសរៀងចាស់ចាណាស់អូយលពូអើយលពូណានេះអត់ស្មាតោអត់ដឹងអីសោះមែនលពូមើលសួរលពូតាមត្រង់មើលហើយលេងមកឲ្យឡើងចងងោអញ្ចឹងឯងមិនងាប់គេងាប់ឯងអស់ហើយលពូហើយបើអត់ដឹងអីសោះយ៉ាងណាក៏ត្រូវចេះគិតតែប្រទេសកម្ពុជាបើកបរគេប្រកាន់ខាងណាបាទគេប្រកាន់ស្ដាំឬក៏ប្រកាន់ឆ្វេងកន្លងដៃបាទណាហើយនេះលេងផ្លូវគេបែងចែកឡើងច្បាស់លាស់ប៉ុណ្្នឹងហើយគាត់នៅបច្ច្រាស់មកបានទៀតនេះតសើតសើចិត្តមែនតើណាខ្ញុំតសើមែនតើប្រិមិត្តតសើថាខួរក្បាលអាចទៅរួចបើខ្ញុំសំបីតគិតខ្ញុំមានអារម្មណ៍ដែរខ្ញុំខ្មាស់គេរួចទៅហើយបងប្អូនខ្ញុំនិយាយត្រង់បាទអត់ហ៊ានសំបីតគិតសម្ដាននិយាយត្រង់ហ្មងណាហើយតែគាត់អាចធ្វើរឿងបែបលក្ខណៈបែបស្មោកគ្រោកអញ្ចឹងទៅរួចអានេះតសើចិត្តគាត់ហ្មងតែខ្ញុំចាំអត់ខុសទេប្រិមិត្តប្រហែលជារត់2.8.8524បាទតែ8425បាទ2.8425ហ្នឹងហើយតែយើងមិនដឹងថារត់ប្រមាណរត់ប្រមាណនេះយើងមិនដឹងទេតែគាត់ថាលេខសម្គាល់របស់គេទៀតតែបើប៉ុណ្្នឹងគេអាចស្រាវជ្រាវដឹងហើយព្រោះឡានភិនភាកអញ្ចេះដូចជាឡានម៉ាក Isuzu ប្រិមិត្តតើហ្នឹងហើយឡានមកបាំងកន្លះពីកັບតែគេមានប្រក់តបោខាងក្រោយហ្នឹងបងប្អូនអញ្ចឹងសង្ឃឹមថាក្រសួងស្ថាប័នជំនាញនឹងធ្វើការស្រាវជ្រាវបើរកអ្នកដែលគាត់បើកបរល្មើសច្បាប់យកមកដាក់ទោសទៅតាមផ្លូវច្បាប់ឲ្យខានតែបានបើຕົកអញ្ចឹងទៀតអាហ្នឹងគឺយើងនឹងមានគ្រោះថ្នាក់ទៅថ្ងៃក្រោយជាក់ជាមិនខានណាអាហ្នឹងគឺជាអីដែលចង់ចែកម្លេចប្រិមត្តស្ដាប់របស់យើងហើយយើងទៅមើលការប្រើប្រាស់ផ្លូវល្បឿនលឿននៅស្រុកគេបន្តិចណានេះគឺដូចជានៅខាងញូហ្សេឡង់គេក៏ប្រើដូចយើងដែរតែមើលពីការគ្រប់របស់គេដូចជាលក្ខណៈបែបគួសមរបស់គេដែរណាពិសេសហើយប្រិមត្តទៅស្ដាប់វីដេអូនឹងបន្តិចណាបាទតាស្ដីអ្នកទាំងអស់គ្នានេះគឺជាផ្លូវល្បឿនលឿននៅប្រទេសញូហ្សេឡង់ជាផ្លូវដែលនឹងជួយដល់ការរត់ត្រួហ្នឹងហើយហើយផ្លូវល្បឿននេះគឺកន្លែងខ្លះ100កន្លែងខ្លះ110ដែលជាចំនួន maximum បានន័យថាចំនួនលឿនបំផុតដែលយើងអាចជិះទៅបានក៏ប៉ុន្តែនៅការធ្វើដំណើរទៅតាមផ្លូវក៏មានឡានខ្លះជាដល់100ផងធ្វើតែ80 90ទេអញ្ចឹងអ្នកដែលជិះយឺតហ្នឹងគឺគាត់អាចជិះនៅខាងឆ្វេងដៃបានហើយសម្រាប់អ្នកដែលគេចង់លឿនឬក៏អ្នកដែលចង់វ៉ាគេអាចងាកមកខាងស្ដាំដើម្បីវ៉ាហ្នឹងហើយចរាចរណ៍នៅស្រុកគេមានភាពងាយស្រួលនៅក្នុងការបើកបរมันនិយាយតែផ្លូវល្បឿនលឿននេះបូកបញ្ចូលទាំងផ្លូវល្បឿនធម្មតាផ្លូវក្នុងភូមិក្នុងស្រុកគឺដូចគ្នាការបើកបរនៅលើផ្លូវខ្នងគឺមានភាពងាយស្រួលមិនសូវមានភាពកលណាគឺមានការបែងចែកច្បាស់3ដូចជាអ្នកជិះកង់គឺមានផ្លូវកង់ហើយអ្នកជិះម៉ូតូអាចបើកផ្លូវឡានបានប៉ុន្តែក៏ត្រូវបើកទៅតាមគន្លងដែរអត់មានចេះតែបើកផ្ដេសផ្ដាសតាមចិត្តនឹកឃើញទេគឺបើកដូចឡានអញ្ចឹងមានគន្លងនៅក្នុងការបើកมันមានការជិះបញ្ច្រាស់ហើយក៏มันមានការឆ្លងផ្លូវផ្ដេសផ្ដាសតែអ្នកដើរក៏មានកន្លែងឆ្លងផ្លូវត្រឹមត្រូវដែរហ្នឹងហើយអ្នកដើរគឺមានផ្លូវសម្រាប់ដើរក៏ប៉ុន្តែនៅផ្លូវល្បឿនលឿននេះគឺអត់មានផ្លូវថ្មើរជើងដែរបើសិនជាចៃដន្យមានមនុស្សដើរនៅតាមផ្លូវនេះហ่ะប្រកាសជាមានប៉ូលីសមកហើយមកសួរនាំថាហេតុអីបានមកដើរនៅលើផ្លូវល្បឿនលឿនពីព្រោះឯសារអីនៅផ្លូវល្បឿនលឿននេះគឺมันអនុញ្ញាតឲ្យមានមនុស្សដើរទេហើយក៏มันមានផ្ទះនៅម្ដងនេះដែរគឺជាផ្លូវដែលគេថាជិះទៅផុតមកផុតអញ្ចឹងណា
ឥឡូវសុំសុំគ្រូថ្នាក់មួយសិនប្រិមត្តយើងណាបាទសុំកាត់ break មួយសិនបាទណាតែប្រិមត្តសុំអធិស្ឋានណាតែសុំបន្តមួយសិនតាបាទជម្រាបសួរប្រិមត្តយើងអាឡូជម្រាបសួរបងអូយសុំសុំម្ដងទៀតបងប្រុសកាលនេះគ្រូថ្នាក់នៅណាបងនៅស្រុកតាំងគោកខេត្តកំពង់ធំស្រុកតាំងគោកណាតាំងគោកកំពង់ធំបាទបងជួយហៅសមាជិកបងជួយហៅសមាជិកមកផងព្រោះមិនបានសន្តានបាទកាត់កាលកប់កាំងគោកហ្នឹងមកឡៃគុកទួលថ្នាក់ហ្នឹងបាទវាប្រហែលជា1គីឡូដីទេបាទគ្រូថ្នាក់នេះរវាងអីនឹងអីបងដល់ថ្នាក់មានអ្នកស្លាប់ចឹងបងរឺម៉ូតូអត់មានបុកជាងប្រុសបុកហាយរយៈពេលមិនញ៉ាំប្រហែលជា10នាទីមុនអូតែឡានកន្លែងកាត់ហែដែរបងនោះអូបាទបាទជាលឿនដល់សងខាងហើយហើយម្ចាស់ម៉ូតូបាទម្ចាស់ម៉ូតូសុភាពដល់ថ្នាក់ណាបងបងសន្និដ្ឋានថាស្លាប់ទៅបងត្រូវគាត់ត្រូវចំណាដែរអូខ្ញុំអាច10ម៉ែត្របាក់តោមកនៅកន្លែងបើខ្ញុំឡានបើឡានខ្ញុំបើកមកឃើញខ្មោចហ្នឹងហើយខ្ញុំជប់ពងជប់មើលខ្មោចហ្នឹងហើយអូបាទបាទបាទហ្នឹងហើយម្ចាស់ម៉ូតូតែម្នាក់ឯងបងនោះនៅទីរួមស្រុកហ្មងហ៎ម្ចាស់ម៉ូតូហ្នឹងដឹកពួកដឹកដឹកដូចជាបាទពួកគោទឹកប្រហុកហ្នឹងពូកូតប្រហុកបាទបាទបងចង់ថាចិត្តតែគូអង្គពូកូតប្រហុកហ្នឹងបាទបងបាទនៅសុំចំណុចទីតាំងម្ដងទៀតបងនឹងគេហៅភូមិឃុំអីដែរបងនៅខាងស្រុកតាំងគោកហ្នឹងនៅដល់ចិត្តយើងចិត្តវិទ្យាល័យតាំងគោកបងសុំស្លាបវិទ្យាល័យតាំងគោកអូចិត្តវិទ្យាល័យតាំងគោកតែម្ដងនោះបាទអូចូលទៅក្នុងខេត្តកាឆាបាទបាទអរគុណច្រើនបងណាយើងតាក់ទងសមាជិកជូនបងណាក្នុងអាព្រូនោះដូចជាថាលេខប៉ុន្មានយើងមើលមិនដូចជា 3L ហ្នឹងដូចជា351បាទបាទបាទ 3L 351វាលម្ដិតដែរបាទបងបាទបាទហើយវាពាក្យជីងប្រកាសគឺគ្នាបងចាំម្ចាស់ឡានហ្នឹងឯងបងម្ចាស់ឡានម៉ូតូអាវនោះដាច់មកកណ្ដាលមុខអូបាទហើយចាំម្ចាស់ឡានបងភ្លាមភ្លាមមិនចាប់អារម្មណ៍មើលទេបងទៅណានៅឬក៏នៅកន្លែងកាត់ហេតុបាទទៅណាបងបាទបាទបងបាទម្ចាស់ឡានបងបាទបាទអូព្រលីមមកមើលផងបើខោចក្រដាសខ្នោះហ្នឹងសង់នៅក្រដាសខ្នោះកាត់មុខហើយបាទបងបាទអរគុណច្រើនបងសម្រាប់ការផ្ដល់ព័ត៌មានមកកាន់ VTV ពីទីញ៉ាំតាក់តងទៅសមាជិកយើងបន្តិចណាតាំងគោកកំពង់ធំកំពង់ធំបាទអូយមួយករណីទៀតបងប្អូនហើយណាស្លាប់បាត់បងអាយុជីវិតហើយព្រោះបងគាត់ប្រាប់មកមិញដូចជាកាប់មុខនឹងខ្នល់ខ្ទៀតអូយអត់ធានសម័យណាប្រិមិត្តបាទព្រោះមិនក៏អាចកើតឡើងនៅផ្លូវនឹងបានណាបាទផ្លូវវៀងក្រុងឯកន្លែងហ្នឹងតាំងគោកកំពង់ធំណាអាចដូចជាហួសក្រុងបន្តិចហ៎បាទតាំងគោកបាទឬក៏យ៉ាងម៉េចដែរប្រិមិត្តតែគាត់នៅសំខាន់ឥឡូវហ្នឹងគឺឡានហើយម៉ូតូហ្នឹងគឺនៅជាប់គ្នានៅនឹងតែម្ដងហើយម៉ូតូដូចជាដាច់ជាពីរកំណាត់ដាច់ជាពីរហ្មងបាទអើយបងប្អូនហើយបាទប្រយ័ត្នប្រយែងបន្តិចណាបាទបើកបោសុំមានគេហៅថាការយោគយល់ការអធិស្ឋានជាពិសេសគោរពច្បាប់ទាំងអស់គ្នាទៅដើម្បីកុំឲ្យកើតហេតុនៅរឿងបែបអញ្ចឹងគឺវារន្ធត់ទៅណាអរគុណច្រើនទៅយើងត្រឡប់មកកាន់ការផ្សាយរបស់យើងវិញបន្តិចណោះឲ្យប្រិមិត្តទៅស្ដាប់បងស្រីដែលគាត់ជាអ្នករស់នៅប្រទេសញូហ្សេឡង់ហើយគាត់រៀបរាប់ពីការបើកបងនៅក្នុងប្រទេសរបស់គាត់ណាមិនមែនប្រទេសរបស់គាត់ទេគឺប្រទេសដែលគាត់កំពុងទៅរស់នៅហើយក៏មកចែកចម្លែកបងប្អូនយើងទៅអាចថាកន្លែងណាដែលអាចជាគំរូបានក៏យកជាគំរូទៅប្រិមិត្តណោះបាទតោះសុំបន្តងាយស្រួលនៅក្នុងការធ្វើចរាចរណ៍នៅស្រុកគេគឺដោយសារតែម្នាក់គឺមានផ្លូវដែលខ្លួនឯងត្រូវធ្វើចរាចរណ៍ដូចជាឡានមានផ្លូវឡានកង់មានផ្លូវកង់ដើរមានផ្លូវដើរហើយចំណុចទី2នោះគឺអ្នកបើកបងគឺគោរពច្បាប់នៅពេលដែលមានការគោរពច្បាប់ណាគឺមានភាពងាយស្រួលនៅក្នុងការធ្វើចរាចរណ៍និងកាត់បន្ថយហានិភ័យនៅក្នុងការគ្រោះថ្នាក់គ្រួសារនាងខ្ញុំពីមុននៅពេលដែលបើកលើផ្លូវល្បឿនលឿនណាអាចទៅជួបឡានណាដែលបើកយឺតគាត់អាសាខឹងណាហើយគាត់តែងតែល្អោថានៅលើផ្លូវល្បឿនលឿនមិនក៏បើកយឺតម៉េះក៏ប៉ុន្តែនៅពេលដែលគាត់ជិះឡានជាមួយនាងខ្ញុំនាងខ្ញុំតែងតែអាសាប្រាប់ថាមនុស្សណាក៏ចង់បើកលឿនដែរដើម្បីឲ្យឆាប់ដល់គោលដៅក៏ប៉ុន្តែនៅពេលដែលយើងអាចបើកលឿនបាននៅក្នុងល្បឿនកំណត់មួយតែបែរជាបើកអត់ដល់ល្បឿនកំណត់ប្រកាសជាមានបញ្ហាអីមួយហីអញ្ចឹងកុំខឹងគាត់អីបើយើងវ៉ាបានយើងវ៉ាទៅនៅលើផ្លូវល្បឿនលឿនបើសិនជាយើងបើកលឿនលើកំណត់ហើយយើងជួបប៉ូលីសប្រកាសជាត្រូវបានផាអី
ក៏ប៉ុន្តែបើសិនជានៅលើផ្លូវល្បឿនលឿនតែយើងបើកអត់ដល់ល្បឿនទេគឺនឹងមិនមានការខាក់ពីនៃខុសច្បាប់អីទេតែបើសិនជាយើងបើកយឺតខ្លាំងពេកហើយយើងជួបប៉លីសអាចនឹងធ្វើការខត់ឡានរបស់យើងនឹងធ្វើការសាកសួរពីបញ្ហាថាហេតុអីបានយើងបើកយឺតម៉េចតែយើងមានបញ្ហាអីមែនតែបើថាឲ្យខុសជាមួយនឹងច្បាប់ត្រូវរងការផាកពីនៃអីគឺអត់មានទេហើយនេះគឺជាផ្លូវនៅក្នុងភូមិអាចបើកនៅក្នុងល្បឿន50គីឡូម៉ែត្រក្នុងមួយម៉ោងតែវីដេអូមួយនេះគឺបង្ហាញជូនបងប្អូនត្រឹមតែប៉ុណ្្នេះទេបាទមើលផ្លូវក្នុងភូមិមានទេបងប្អូនបាទយើងសាកសួរតែបើថាឲ្យខុសនឹងច្បាប់ត្រូវរងការផាកផ្លូវនឹងភូមិអត់ទៅមុខទៅទៀតហ្នឹងហើយហើយផ្លូវនឹងភូមិគេមើលស្អាតណាស់បាទគេមានស្តុបគេមានអីរបស់គេអញ្ចឹងណាអស់ហ្នឹងហ្នឹងហើយនេះមានផ្លូវក្នុងភូមិមួយមិញហ្នឹងបាទតែនេះគឺគ្រាន់តែចង់យកមកជំរាបជូនបងប្អូនថាហេតុអីក៏យើងត្រូវចាក់វីដេអូដែលគេរៀបរាប់អត្ថាធិប្បាយពីប្រទេសគេមកតែចង់ឲ្យមើលបងប្អូនកន្លែងណាខ្លះជាភាពគំរូដែលយើងអាចយកមកអនុវត្តបានណាវាអត់វាមិនមែនជាទង្វើអីដែលយើងមើលទៅវាខុសឆ្គងទេអត់បាទកន្លែងណែល្អយើងច្បាច់ចាប់យកមកបាទកន្លែងណែមិនល្អយើងក៏ទម្លាក់ចោលទៅដូចករណីនេះការបើកបោអញ្ចឹងគេនិយាយបងប្អូនគេបើកបោអត់ឲ្យមានជន់គំនូសឯងព្រោះគំនូសហ្នឹងគេដាក់សម្រាប់ការបើកបោគឺអត់ឲ្យមានកិនហ្មងបាទឃើញទេបងប្អូននេះគឺគេទៅលក្ខណៈបើសិនជាយើងចង់បាតែគ្រាន់តែគេខុសគេបាខាងស្ដាំបាទគេប្រកាន់ណាគេប្រកាន់ឆ្វេងបាទតែបើយើងប្រកាន់ស្ដាំដៃអញ្ចឹងយើងបាគឺយើងបាខាងឆ្វេងកន្លងដែលអែបសួនតែគេបាក់ខាងស្ដាំដៃវិញណានោះមើលផ្លូវទៅមកបើគេគឺនៅខាងស្ដាំដៃដែរខាងស្ដាំដៃវិញអញ្ចឹងនេះគឺគ្រាន់តែចែកម្លែកបងប្អូនយើងខ្លះៗពាក់ព័ន្ធជាមួយរឿងហ្នឹងអញ្ចឹងបើអាចចូលរួមគ្រប់បានក៏គ្រប់ទាំងអស់គ្នាទៅបងប្អូនណាព្រោះវាអត់មានទោះខុសអីទេព្រោះវាសមត្ថភាពសម្រាប់យើងទាំងអស់គ្នាណាអានេះគឺគ្រាន់តែចែកម្លែកបងប្អូនយើងខ្លះៗពាក់ព័ន្ធជាមួយរឿងហ្នឹងហើយយើងក៏សូមបញ្ចប់ប៉ុណ្ណឹងហើយយើងទៅសាច់រឿងយើងមួយទៀតណាស្មានដែរបាទមួយទៀតខ្លីណាពាក់ព័ន្ធជាមួយនឹងរឿងដែលយើងក្រាលពីដើមកម្មវិធីមុននេះពាក់ព័ន្ធជាមួយនឹងការហូបរបស់ឆៅបាទហ្នឹងហើយបងប្អូនយើងណាខ្លះដែលចូលចិត្តទទួលទានរបស់បែបឆៅឆៅលើកដៃមួយបងប្អូនហ្នឹងហើយយើងមិនដឹងថាវាបែបហ្នឹងពិតប្រាកដមែនបាទឬក៏គ្រាន់តែមានការចែកចាយអីយ៉ាងម៉េចយើងក៏មិនច្បាស់តែគ្រាន់តែសំខាន់របស់ឆៅគឺវាប្រាកដជាមានហើយប្រាកដជាមានហើយបាទមេរោគប្រាកដជាមានជាពិសេសអាពពួកព្រូនអាតេញ៉ាឬក៏ពពួកសត្វល្អិតអីផ្សេងផ្សេងដែលវាមានវាមាននៅក្នុងអាសាច់ហ្នឹងប្រិមិត្តបាទតែយើងមិនដឹងថាវាមានអាចរហូតដល់វាជ្រាបចូលទៅក្នុងសរសៃឈាមឬក៏ពាក់ព័ន្ធជាមួយនឹងសាច់របស់យើងហ្នឹងនេះគេ scan មកទៅឃើញវាជាច្រើនពេកគេ scan តែវាមានដូចជាច្រើនពេកនៅក្នុងពេកបែបឃើញមានអ្នកសែច្រើនបាទណាឃើញមានអ្នកសែច្រើនប្រិមិត្តបាទនេះដូចម្ចាស់ដើមបងកូលីយ៉ាងណាកូលីយ៉ាងបាទកូលីយ៉ាងដែលគាត់ផុសឲ្យគាត់ share ហើយក៏ឃើញមាន account ប៉ែតមួយចំនួនក៏ធ្វើការយកទៅសែបន្តឬក៏យករូបភាពរបស់គាត់យកទៅផុសបន្តដែរដើម្បីធ្វើការចែកចម្លែកឬក៏ធ្វើការផ្សព្វផ្សាយបន្តសម្រាប់អ្នកដែលគាត់ចូលចិត្តទទួលទានលក្ខណៈរបស់បែបឆៅឆៅហើយនៅក្នុងនេះគេបញ្ជាក់ដែរដោយពពួកមានអ្នកសែច្រើនដែរណាបាទរហូតយត់អាចទល់មកនេះបាទជា 4K បាត់ហើយឬក៏ 4K ជាងបាត់ហើយណាអីដែលគាត់ទៅសែមកហ្នឹងគឺប្រិមិត្តយើងទៅមើល caption ដែលគាត់ទៅសែបន្តិចណានេះស្វាន់ដាអានបន្តិចមកដាក់បន្តិចមកអីបាទនេះគាត់ដាក់ថាស៊ូស៊ីសាស៊ីមី fresh ហើយនឹងសាលមុននឹងអីហ្នឹងឆ្ងាញ់ហើយកុំភ្លេចបញ្ចុះសត្វល្អិតផងគួរឲ្យខ្លាចហ្នឹងហើយនេះឲ្យគាត់ភ្ជាប់ជាមួយនឹងរូបភាពមក4សន្លឹកនេះប្រិមិត្តបាទរូបភាពទី1ដែលគេ scan ចេញមកហ្នឹងគឺនៅក្នុងខ្លួនរបស់គាត់ហ្នឹងគឺអូយពេញខ្លួនហ្មងវាសិតសឹងតែពពួកសត្វល្អិតបាក់តេរីផ្សេងផ្សេងនៅក្នុងខ្លួនហ្នឹងប្រិមិត្តបាទវាមើលទៅវាគួរឲ្យខ្លាចអើវាមិនដឹងថាវាការពិតមែនតែដឹងតាមតែម្យ៉ាងថាការទទួលទានរបស់ឆៅគឺអត់ល្អទេបាទបាទសូម្បីតែប៉ែតយើងទៅប៉ែតក៏ប៉ែតគេណែនាំយើងដែរ
គេអត់ចង់ឲ្យយើងញ៉ាំរបស់បែបឆៅឆៅទេជាពិសេសគឺពពួកសាច់ហ្នឹងហ្មងបាទគេចង់ឲ្យយើងចំអិនឲ្យបានឆ្អិនមុននឹងយើងទទួលទានណាស្បាន់តាបាទព្រោះនៅក្នុងរូបភាពនេះយើងមិនដឹងថាពិតអញ្ចឹងមែនឬក៏យ៉ាងម៉េចទេណាតែឃើញមានអ្នកឆាមានអ្នកចែកម្លេះច្រើនណាអូអានេះរាប់ពាន់ហ្នឹងបងណារ៉ូច្រើនច្រើនអានឹងពពួកអីគេណាបាទសត្វល្អិតដូចព្រូនឬក៏ឬក៏ពពួកតេនញាពពួកអីហ្នឹងហ្នឹងហើយពួកមកគាត់ហ្នឹងហើយពួកពួកស្កេនហ្នឹងដឹងតែសត្វល្អិតនៅក្នុងតែឃើញមាន account ពេតអីក៏យកទៅបាទចែកឬក៏យកទៅផុសបន្តពាក់ព័ន្ធជាមួយនឹងព័ត៌មានហ្នឹងដែរណាតែដឹងប្រយ៉ាងប្រិមិត្តបាទអ្នកដែលគាត់ញ៉ាំសាច់ឆៅបាទជាពិសេសអ្នកដែលគាត់លក្ខស៊ីជាមួយស្បែកគឺដាក់ទៅដឹងហ្មងបាទប្រតិកម្មគឺមានអារម្មណ៍ថាឈឹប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 ពេញពេញស្បែកដៃស្បែកដងខ្លួនឬក៏ស្បែកមុខរបស់យើងហ្មងណាអញ្ចឹងអើបញ្ញាំញ៉ាំឲ្យសួរថាមិនទៅត្រូវតែកុំញ៉ាំរបស់ឆៅគ្រប់ពេលគ្រប់វេលាឬក៏មិនតែបើថាយូរយូរម្ដងវាក៏ដូចជាមិនបញ្ហាអីទេឬក៏ពេលដែលយើងញ៉ាំហើយយើងមិនតែគួរតែបញ្ចុះសត្វល្អិតចឹងបាទតាមដានសុខភាពខ្លួនឯងបញ្ចុះសត្វល្អិតពូខាងគ្រូពេទ្យក៏គេណែនាំដែរអាច3ខែឬក៏6ខែយ៉ាងយូរយើងគួរតែទម្លាក់សត្វល្អិតម្ដងបាទអាហ្នឹងគឺជាអ្វីដែលចង់មកចែកម្លែកប្រិមត្តយើងសាច់ហ្នឹងមកចំនួនសាច់ខ្លះក៏យើងញ៉ាំទៅវាមានប្រូតេអ៊ីនវាជួយដល់រាងកាយរបស់យើងដែរតែបើភាកច្រើនបើពេទ្យពេទ្យគេអត់រីកមិនឲ្យយើងញ៉ាំរបស់ឆៅទេបាទនេះសូមតែសាច់គោសាច់អីហ្នឹងយើងដឹងថាសាច់គោពេលខ្លះយើងអាចញ៉ាំឆៅបានទេអត់ញ៉ាំញ៉ាំឆៅលក្ខណៈបែបតែខ្លះញ៉ាំស្បែកមិនឈាមហ្មងហ្នឹងហ្នឹងហើយថាឃើញវីដេអូ YouTube អីផ្សេងៗគេធ្វើបានប្រិមត្តបាទតែខ្ញុំសរសើរតែពួកគាត់ខ្ញុំគិតថាបថុយមែនតើណាបថុយខ្លាចទៅថ្ងៃមុខទៅអីទៀតណាវាមានអារម្មណ៍ថានៅក្នុងខ្លួនហ្នឹងវាសម្បូរទៅដោយអាពពួកបាក់តេរីអីច្រើនណាវាគួរឲ្យបារម្ភដែរប្រិមត្តកន្លែងនេះបើយើងមើលទៅអញ្ចឹងបើអាចបានប្រិមត្តយូយូម្ដងណាយូយូម្ដងហើយយើងត្រូវតាមដានសុខភាពរបស់យើងឲ្យបានជាប់ជាប្រចាំមកដើម្បីឲ្យដឹងថានៅក្នុងរាងកាយរបស់យើងវាមានសត្វល្អិតអត់វាមានអីអត់ព្រោះធម្មតាតែញ៉ាំទៅវាដល់ថ្នាក់នេះហ្នឹងសមន្តាបាទប្រកបជាមានហើយអាការៈអោះបើសិនជាញ៉ាំទៅដូចអញ្ចឹងពិតប្រកបមែនទេបាទព្រោះប្រិមត្តសាក់មើលហ្នឹងនេះសត្វសត្វតែសត្វល្អិតហ្មងបាទមិនថាដៃណាមិនថាជើងឬក៏ខ្លួនប្រាណរបស់គាត់គឺគ្រប់កលៃហ្នឹងគ្រប់គ្រប់កលៃទាំងអស់សត្វតែពពោះបាក់តេរីឬក៏មេរោគដែលវាតោងជាប់នឹងខ្លួនរបស់យើងណានិយាយតាមត្រង់ហ្នឹងរយៈមុនក៏ចិត្តទទួលទានដែរបាទតែឥឡូវហ្នឹងគឺវាមានអារម្មណ៍ថាពេលដែលញ៉ាំហើយគឺវាអត់សូវស្រួលវាមានអារម្មណ៍ថាពេលដែលញ៉ាំហើយគឺដូចវាអត់ដឹងធ្វើទុកមិនវាមានអារម្មណ៍ថាស្បែកយើងគឺវាឈឹបហ្មងតោះតែពី3ថ្ងៃបានបាត់ហើយឥឡូវហ្នឹងគឺឈប់ញ៉ាំហ្មងគឺឈប់ញ៉ាំរហូតដូចជាមួយឆ្នាំជាងហើយបាទអត់សូវចូលចិត្តញ៉ាំទេប្រិមិត្តអឺមួយរយៈពេលហ្នឹងគឺដឹងថាឆ្ងាញ់តែគ្រាន់តែពេលខ្លះគឺពិបាកទុកចិត្តទុកអារម្មណ៍ដែរតែគិតមួយទៀតគឺថាបើយើងគិតពីសុខភាពគឺយើងកុំញ៉ាំរបស់បែបឆៅឆៅអញ្ចឹងបើថាយកមកញ៉ាំគឺជៀនវាឬក៏ដូចសំតោដូចសានមុននេះពីច្រើនជាចិត្តចាំឆៅមិនទៅនេះដូចជាអត់សមមានបញ្ហាឯងពីច្រើននេះប្រភេទ Oyster ចា Oyster ក៏សាច់អីផ្សេងៗសមុននេះយើងញ៉ាំឆ្អិនក៏បានឆៅក៏បានដែរចាតែបើពេទ្យគេអត់រីកមិនឲ្យយើងញ៉ាំរបស់បែបឆៅអញ្ចឹងគេឲ្យយើងយកទៅចំអិនណាអានឹងគឺបែបហ្នឹងប្រិមត្តបើអញ្ចឹងយើងចែកម្លែកប៉ុណ្ណឹងណាព្រោះពេលយើងក៏អស់ដែរហើយយើងក៏សូមអរគុណប្រិមត្តស្ដាប់របស់ ABC ណាសម្រាប់ការចូលរួមទស្សនាការ live ណាពីម៉ោងនេះពេញតែម្ដងបងប្អូនបាទហើយម៉ោងនេះម៉ោងចុងក្រោយសម្រាប់ការ live របស់យើង